ចូលសុំចូលមកលើសសុំចូលផងមិញហ្នឹងមិនដែរជួបលើកទី2នេះគាត់ទៀងនៅតែខ្លាំងនៅតែខ្លាំងដឹងថាយើងខ្វះខាតចំណុចណាឯងដឹងហើយណាអូនប្រភេទគីឡូ60ហ្នឹងមានប្រមាណណាដូចជា2នាក់ហ្នឹងដែរហើយចឹងទៅបើចង់សាកសមត្ថភាពក៏ពិបាកចាអូនឆៃពិបាកធ្វើគីឡូដើម្បីឲ្យចុះទូជាងហ្នឹងព្រោះយើងកពស់ពស់មែនទេចាពិបាកធ្វើថាខ្ពស់ដល់ពេលចឹងយើងមានតែជួបគាត់ចុះឧបមាថាគាត់គាត់អាយុច្រើនជាងយើងច្រើនណាណាហើយចាំបើសឧបមាថាគាត់ត្រូវធ្វើអីផ្សេងផ្នែកកីឡាចឹងទៅចឹងបងអូនស្រីមិនអត់មានដៃគូអត់មានដៃគូដាក់ពូទេបងអីកន្លងធន់ពិបាកអីដល់ពេលចឹងបាទពិបាកដែរបើជួបមានតែជួបគាត់ចាចឹងមានតែយើងកីឡាអ្នកផ្សេងនារីនារីផ្សេងដែលគាត់ចង់ហាត់ណែមានកពុះកពោអីចឹងតែពិបាកអ្នកខ្លះលោកធួនពិបាកដល់កីឡាការនេះដល់ពេលអត់ទីផ្សារចឹងបោះគិតចង់បោះបង់អត់អត់តែចង់តតតែតាមមួយលោរៀនផងតែជាការសិនអញ្ចឹងអតែអត់បោះបង់ទេមានការបដិញ្ញាចិត្តបន្ថែមយ៉ាងណាដែរសម្រាប់យើងទៅពេលខាងមុខណាបាទសម្រាប់ដើម្បីរកដៃគូឲ្យគួរតោះឲ្យគាត់មានមួយបើគាត់ស្អាតទៅយើងមានតែឯងចឹងបើរកដៃគូឲ្យខំហាត់សម្រាប់គីឡូរកអីដើម្បីរកគូផ្សេងបានបញ្ញាចិត្តហាត់តែបងថាឃើញខ្លួនឯងនេះរឿងនេះមិនធំទេតែដោយសារយើងខ្ពស់ខ្ពស់ព្រោះឲ្យណាមួយចង់ធំមកវិញបើសម្រាប់ហ្មងអស់អស់ហ្មងអស់ហ្មងគីឡូប៉ុណ្ណាទៅសល់ស្បែកឆ្អឹងឯងមែនទេសល់ស្បែកឆ្អឹងគ្រប់នេះចាហ្នឹងហើយអរគុណច្រើនបងស្រីអរគុណ